ប្រធានបទអ្នកដឹកនាំល្អតែងតែស្រឡាញ់និងឲ្យតម្លៃបុគ្គលិកដូចគ្នាតើអ្នកដឹកនាំល្អគឺតែងតែស្រឡាញ់និងឲ្យតម្លៃបុគ្គលិកដូចគ្នាដែរឬទេដើម្បីឆ្លើយនឹងសំណួរនេះយើងមានបេក្ខនារីត្រីសុកណាជាបេក្ខនារីគ្រប់គ្រងឬក៏ស្របនិងបេក្ខនារីហុងជូលាយគឺជាបេក្ខនារីបដិសេនសូមបេក្ខនារីទាំងពីរនិងគណៈកម្មការត្រៀមសូមបញ្ជាក់បន្ថែមថាបេក្ខនារីពេលឡើងប្រកួតត្រូវតែប្រកាន់គោលជំហររបស់ខ្លួនឲ្យបានច្បាស់ក្នុងនាមជាអ្នកគ្រប់គ្រងឬក៏បដិសេធនិងនិយាយឲ្យចំប្រធានបទឈានចូលដល់វគ្គទី1គឺជាវគ្គគ្រប់គ្រងឬក៏បដិសេធលើប្រធានបទម្នាក់3នាទីពេលឮសំឡេងជួងមានន័យថាអស់ម៉ោងហើយនៅនេះដែរក៏យើងមានម៉ោងនៅខាងក្រោយដែលយើងអាចមើលបានហើយគណៈកម្មការអាចមើលទៅម៉ោងខាងមុខបានសូមបេក្ខនារីគ្រប់គ្រងឡើងបញ្ជូនសារគ្រប់គ្រងលើប្រធានបទអ្នកដឹកនាំល្អគឺតែងតែស្រឡាញ់និងឲ្យតម្លៃបុគ្គលិកដូចគ្នារយៈពេល3នាទីសូមបញ្ជាក់ថាបេក្ខនារីទាំងពីរអាចអង្គុយនិយាយអញ្ចឹងក៏បានឬក៏ដើរឈរនិយាយលើវេទិកានេះបានរយៈពេល3នាទីសូមអញ្ជើញបេក្ខនារីគ្រប់គ្រងជាអ្នកចាប់ផ្ដើមមុនសូមអញ្ជើញចាជាបន្តទៀតនាងខ្ញុំនៅតែចាប់បានការយល់ស្របដដែលហើយគណៈពេលនេះក៏នាងខ្ញុំនៅតែប្រកាន់ការយល់ស្របតទៅទៀតដែរចំពោះសារដែលបានបញ្ជូនមកថាមេដឹកនាំល្អគឺតែងតែស្រឡាញ់និងឲ្យតម្លៃបុគ្គលិកដូចគ្នាអញ្ចឹងពាក្យពេចន៍នេះខ្ញុំគិតថាគ្រាន់តែស្ដាប់ទៅក្នុងនាមយើងគឺជាបុគ្គលិកហើយបងប្អូនទាំងអស់ដែលជាសិក្សានុសិស្សនៅក្នុងនេះក៏ស្ដាប់ទៅមានអារម្មណ៍ថាគឺជា power មួយធ្វើឲ្យយើងមានកម្លាំងចិត្តក្នុងការធ្វើការងារដែរចាស្ថាប័នមួយมันអាចជោគជ័យมันអាចដំណើរការបានបើសិនជាគ្មានបុគ្គលិកទេចាអញ្ចឹងហើយនៅក្នុងនេះការស្រឡាញ់គឺជាជីវិតអ្នកបានផ្ដល់ទៅជូនគាត់អញ្ចឹងហើយបើសិនជាបើយើងមិនមានការស្រឡាញ់ជូនគាត់ទេគឺមិនមានជីវិតនៅក្នុងនឹងដែរអញ្ចឹងមានថាការស្រឡាញ់គឺប្រៀបដូចនឹងជីវិតមានភាពស្រស់ស្រាយឡើងវិញអញ្ចឹងចឹងហើយគ្មានអ្វីដែលគេហៅថាបុគ្គលិកមានជីវិតមកធ្វើការមួយយើងដោយសារគាត់ទទួលបានការក្តីស្រឡាញ់បើសិនជាក្នុងនោះយើងជាមេដឹកនាំយើងជាមេដឹកនាំមួយដ៏ល្អបានសិក្សាស្វែងយល់មានវិធីសាស្ត្រធ្វើយ៉ាងណាក៏ដោយឲ្យបុគ្គលិកយើងទទួលបានការស្រឡាញ់និងការឲ្យតម្លៃពួកគាត់ដូចគ្នានោះគាត់នឹងខិតខំប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីឲ្យក្រុមហ៊ុនរបស់យើងដំណើរការបានទៅយ៉ាងល្អហើយក្នុងនោះផងដែរខ្ញុំបានសច្ចៈប្រកបប្រកាន់នៅភាពសមស្របមួយកាលពីវគ្គមុនគឺខ្ញុំគិតថាគឺខ្ញុំបាននិយាយការពៀថាបើសិនជាបុគ្គលិកធ្វើការមិនគិតពីពេលវេលានិងប្រាក់ខែនោះគឺជាបុគ្គលិកល្អអញ្ចឹងហើយបើសិនជាគាត់ខំប្រឹងធ្វើការមិនគិតពីប្រាក់ខែមិនគិតពីពេលវេលាផងតែយើងឲ្យតម្លៃគាត់អត់ខ្ញុំចង់សួរអ្នកទាំងអស់គ្នាតើយើងឲ្យតម្លៃគាត់អត់បើសិនជាគាត់ធ្វើការអត់មានគិតពីប្រាក់ខែមានគិតពីពេលវេលាផងយើងគួរឲ្យតម្លៃគាត់ដែរអត់ទេចាចានេះហើយគឺជាការលើកទឹកចិត្តគាត់ហើយពាក្យថាឲ្យតម្លៃជូនគាត់ហ្នឹងមិនមែនដាក់គាត់ដាក់ដេញថ្លៃឲ្យថ្លៃជាងគេទេអត់ទេការឲ្យតម្លៃគាត់មានទៅតាមគេហៅថា
ពីមជ្ឈដ្ឋានមួយទៅមជ្ឈដ្ឋានមួយពីផ្នែកមួយទៅផ្នែកមួយឲ្យតម្លៃទៅលើការលើកទឹកចិត្តឲ្យតម្លៃទៅលើការចំណាយពេលវេលាឲ្យតម្លៃទៅលើការបំពេញលទ្ធផលការងារឲ្យតម្លៃទៅលើការបញ្ចេញមតិយោបល់របស់គាត់ឲ្យតម្លៃនៅក្នុងការហ៊ានប្រថុយប្រថាងទៅលើបញ្ហានៅលើទីផ្សារអានេះហើយយើងបកទៅវិញគឺថាមេដឹកនាំល្អគឺទៅត្រូវតែស្រឡាញ់និងឲ្យតម្លៃទៅដល់បុគ្គលិកគ្រប់គ្រប់គ្នាចា៎នេះខ្ញុំសូមអរគុណដោយគ្នារយៈពេល3នាទីសូមអញ្ជើញចា៎នាងខ្ញុំសូមបដិសេធទាំងស្រុងចា៎អ្នកដឹកនាំល្អគឺតែងតែស្រឡាញ់បុគ្គលិកនឹងឲ្យតម្លៃដូចគ្នាចា៎នៅក្នុងក្រុមហ៊ុនមួយគឺគេមានស្តង់ដាគេមានគេហៅថា performance evaluation ចា៎គេមើលទៅលើគេហៅថាបុគ្គលិកដែលធ្វើគួរតែទទួលបានលទ្ធផលល្អពិតប្រាកដមិនមែនយើងចេះតែស្រឡាញ់ឲ្យតែគេអញ្ញឹមដាក់ឲ្យតែគេយកចិត្តអញ្ចេះអញ្ចោះលឹងហុចនេះហុចនោះហើយយើងស្រឡាញ់នោះទេចា៎អ្នកដឹកនាំល្អគឺជាមនុស្សដែលយុត្តិធម៌បំផុតទើបគាត់អាចដឹកនាំគេបានបើសិនជាបុគ្គលិកនឹងគាត់អត់ធ្វើការហើយបើនេះគាត់ជាសែលគាត់ចេញទៅក្រៅដូចគ្នាម្នាក់ទៀតធ្វើការពេញម៉ោងរហូតដល់លើសម៉ោងហើយម្នាក់ទៀតបន្លែបន្លំឲ្យគាត់ប្រកាយយកចិត្តទិញនេះទិញនោះជូនហើយយើងទៅស្រឡាញ់គាត់យ៉ាងម៉េចស្រឡាញ់គាត់ស្មើគ្នាយ៉ាងម៉េចប្តីស្រឡាញ់កន្លែងណាក៏មានដែរប៉ុន្តែគេស្រឡាញ់ទៅលើ performance របស់គាត់ចាអ្នកណាបានន័យថាដើមត្រង់បានលទ្ធផលត្រង់ដើមមិនត្រង់នៅតែលទ្ធផលមិនត្រង់អញ្ចឹងសរបញ្ជាក់ឲ្យឃើញថាអ្នកដឹកនាំគឺគេមើលទៅលើ result base គេមើលទៅលើសកម្មភាពមើលទៅលើលទ្ធផលគេមិនចេះតែស្រឡាញ់ទេហើយបើយើងធ្វើការមួយគេហើយគេអត់ស្រឡាញ់យើងកុំខឹងគេយើងមើលមកតើយើងបានធ្វើស្អីជាដំកពួនខ្លះហើយថ្នាក់ដឹកនាំនឹងគឺគាត់ស្រឡាញ់បុគ្គលិកដែលសាច់ការណាគាត់ឲ្យតម្លៃតើយើងសាច់ការដែរមិនចេះតែស្រឡាញ់ប៉ាត់ណាប៉ាត់ណីទេអញ្ចឹងនៅក្នុងក្រុមហ៊ុនមួយបើសិនជាមិនមានស្អីវាស់វែងដើម្បីសង្កត់ឲ្យសម្គាល់ឲ្យឃើញថាបុគ្គលិកនេះធ្វើការច្រើនបុគ្គលិកនេះធ្វើការតិចអញ្ចឹងហើយបានជាមានរហូតក្រុមហ៊ុនខ្លះគេធ្វើការវាតម្លៃ2 6ខែម្ដងឬក៏3ខែម្ដងបើឆ្នាំម្ដងដើម្បីអីបើស្រឡាញ់ដូចគ្នាអញ្ចឹងមកចុងឆ្នាំឡើងម្នាក់100%ហ្មងតើក្រុមហ៊ុនចំណេញអត់ទេត្រូវតែស្មារតីត្រូវតែយុត្តិធម៌អ្នកដែលលះបង់គួរតែទទួលបានច្រើនអ្នកដែលរីកចម្រើនត្រូវការឡើងតំណែងបន្តទៀតអញ្ចឹងការស្រឡាញ់គឺវាមានបែបផែនទៅលើតង្វើលអញ្ចឹងការស្រឡាញ់អ្នកណាម្នាក់ហ្នឹងគឺមើលទៅលើតង្វើលអញ្ចឹងអ្នកដឹកនាំគឺយុត្តិធម៌គឺគាត់អង្កេតទៅលើតង្វើលជាក់ស្ដែងហើយអ្នកដឹកនាំល្អទៀតហើយបើគាត់អង្គុយទៅស្រឡាញ់អត់មានរីសាលផងតើថ្នាក់លើហ្នឹងຕົកគាត់ដែរហើយអ្នកដឹកនាំតែល្អអត់មានយុត្តិធម៌ផងគេហៅថាអ្នកដឹកនាំល្អដែរអញ្ចឹងអ្នកដឹកនាំល្អហ្នឹងគឺគាត់មិនខ្លាចបុគ្គលិកខឹងមិនខ្លាចអីទាំងអស់គឺគាត់ស្រឡាញ់តែអ្នកធ្វើហើយបុគ្គលិកនោះទៀតបើគាត់ល្អគឺអត់ស្រឡាញ់គាត់ក៏គាត់ត្រូវដឹងដែរថាគាត់អត់បានបំពេញការងារឲ្យគេល្អអញ្ចឹងខ្ញុំសូមបដិសេធថាមិនមែនចេះតែស្រឡាញ់គ្រប់រូបគេស្រឡាញ់ទៅលើ result ជាក់ស្ដែងចា៎ហើយក្រុមហ៊ុនរីកចម្រើនគឺកន្លងមកគេអនុវត្តជាក់ស្ដែងខ្ញុំយោងតាមនឹងខ្ញុំរៀនសូត្រតាមនឹងចា៎អ្នកធ្វើល្អទទួលផលល្អអរគុណចា៎បាទអរគុណច្រើនសម្រាប់បេក្ខនារីបដិសេធឥឡូវនេះយើងឈានចូលដល់វគ្គទី2ជាវគ្គសួរឆ្លើយហើយវគ្គនេះសួរមិនឲ្យលើសពី1នាទីហើយឆ្លើយក៏មិនឲ្យលើសពី3នាទីហើយខ្ញុំបាទក្នុងនាមជាអ្នកសម្របសម្រួលសូមផ្ដើមសំណួរទៅបេក្ខនារីគាំទ្រជាមុនបើអ្នកដឹកនាំល្អគឺតែងតែស្រឡាញ់និងឲ្យតម្លៃបុគ្គលិកដូចគ្នាហេតុអ្វីបានជាមាននៅក្នុងក្រុមហ៊ុននីមួយៗតែងតែមានការបែងចែកតួនាទីខុសត្រូវនិងប្រាក់ខែខុសៗគ្នាសូមអញ្ជើញបេក្ខនារីគាំទ្រ
ចាអឺខ្ញុំសូមឆ្លើយនឹងសំណួររបស់លោករដ្ឋាប្រធានបទដែលថាហេតុអ្វីការស្រឡាញ់ឲ្យតម្លៃទៅលើបុគ្គលិកដូចគ្នាប៉ុន្តែបែងចែកប្រាក់ខែខុសៗគ្នាពាក្យថាការស្រឡាញ់ឲ្យតម្លៃលើបុគ្គលិកដូចខ្ញុំបានប្រកាន់នៅសច្ចធម៌មួយថាខ្ញុំស្របអំបញ្ញមិញអញ្ចឹងគឺការឲ្យតម្លៃរបស់គាត់មិនមែនទៅលើប្រាក់ខែទេចាពាក្យថាឲ្យតម្លៃទៅលើបុគ្គលិកមិនមែនឲ្យទៅលើប្រាក់ខែតែមួយមុខទេឲ្យតម្លៃបុគ្គលិកមានច្រើនមានទាំងទឹកចិត្តមានទាំងប្រាក់ខែប្រាក់ខែគឺជាចំណុចមួយនៅក្នុងនឹងមិនយើងមិនអាចបដិសេធថាมันមានបានទេប៉ុន្តែវាជាចំណុចមួយនៅក្នុងនឹងអ្វីដែលប្រកបនៅក្នុងនោះទៀតទាំងប្រាក់ខែទាំងចំណេះដឹងទាំងចិត្តទាំងការលើកទឹកចិត្តពេលដែលគាត់ធ្វើអ្វីមួយហ្នឹងមានបញ្ហាអីក៏ដោយយើងនឹងផ្ដល់ក្តីស្រឡាញ់ជូនគាត់ដដែលយើងផ្ដល់តម្លៃជូនគាត់ដដែលតែការផ្ដល់តម្លៃជូនគាត់ហ្នឹងមិនមែនអ្នកឯងធ្វើខុសហើយអូអ្នកឯងធ្វើត្រូវមិនមែនទេយើងផ្ដល់តម្លៃជូនគាត់មានថាឲ្យគាត់បកស្រាយតើការធ្វើខុសរបស់គាត់ហ្នឹងយ៉ាងម៉េចហើយបើសិនជាគាត់គិតថានឹងខុសតើគាត់គូគួរយ៉ាងម៉េចគឺយើងមានថាគឺផ្ដល់កិត្តិយសផ្ដល់តម្លៃគាត់នៅដដែលចាអញ្ចឹងហើយបើសិនជាយើងធ្វើជាមេដឹកនាំដ៏ល្អការឲ្យតម្លៃរបស់យើងកុំគិតទៅលើតែប្រាក់ខែហើយខ្ញុំជឿថាសិស្សានុសិស្សទាំងអស់គ្នានេះក៏គិតដូចខ្ញុំដូចគ្នាដែរប្រាក់ខែគឺជាផ្នែកមួយនៃក្នុងខ្លួនយើងប៉ុន្តែអ្វីដែលយើងចង់បានពីមេនឹងថ្នាក់ដឹកនាំរបស់យើងគឺគុណតម្លៃអញ្ចឹងគុណតម្លៃរបស់អ្នកទាំងអស់គ្នានឹងគឺខ្ញុំគិតថានៅក្នុងនឹងគឺមានចំណុចចំណេះដឹងហើយនឹងការលើកទឹកចិត្តអញ្ចឹងហើយអ្នកទាំងអស់គ្នាមករៀនទាំងអស់នេះអ្នកទាំងអស់គ្នាចូលរួមកម្មវិធីនេះមានអ្នកខ្លះគាត់គឺជាបុគ្គលិកនៅក្រុមហ៊ុនណាមួយប៉ុន្តែគាត់ទទួលការចូលរួមនេះដោយសារការលើកទឹកចិត្តពីមេរបស់គាត់ថាណែអូនឯងចូលរួមស្ដាប់ debate របស់គាត់ថ្ងៃនេះដើម្បីបង្កើននៅចំណេះដឹងរបស់អូនឯងអញ្ចឹងហើយគាត់គិតថាអូយតើកែគាត់ពិតជាល្អមែនទែនឲ្យតម្លៃខ្លួនគាត់ដល់ហើយមានការ debate ល្អល្អអញ្ចឹងហើយគាត់ចូលរួមដើម្បីបង្កើនចំណេះដឹងអញ្ចឹងហើយគាត់ទទួលបាននូវការគោរពពីមេដូចគ្នាហើយមេក៏ឲ្យតម្លៃគាត់ដូចគ្នានេះមិនមែនជាតម្លៃទៅលើប្រាក់ខែទេចានេះគឺជាតម្លៃដែលលើកទឹកចិត្តនិងផ្ដល់នូវចំណេះដឹងបន្ថែមទោះជាចំណេះដឹងនេះគាត់មិនបានបង្រៀនផ្ទាល់មែនក៏ដោយប៉ុន្តែពួកខ្ញុំទាំងអស់គ្នាដែលជាអ្នក debate នឹងគឺជាអ្នកផ្ដល់តម្លៃជូនគាត់គឺជូនជំនួសលោកក្រុមហ៊ុនជូនទៅដល់បុគ្គលិកគាត់ចាខ្ញុំខ្ញុំសូមអរគុណបាទអរគុណច្រើនចំពោះបៃខនារីគ្រប់គ្រងឥឡូវនេះខ្ញុំឈានទៅសំណួរបៃខនារីបដិសេធវិញម្ដងតើវាជាការរើសរអើងទេដែលអ្នកដឹកនាំមិនស្រឡាញ់និងឲ្យតម្លៃបុគ្គលិកដូចគ្នាសូមអញ្ជើញបៃខនារីបដិសេធសូមអរគុណចាខ្ញុំសូមលើកផ្នែកមួយដែលថាជាទូទៅនៅពេលដែលយើងស្រឡាញ់មនុស្សដែលគាត់ធ្វើការល្អលទ្ធផលល្អហើយយើងមិនបានយកចិត្តទុកដាក់ជាមួយបុគ្គលិកខូចអញ្ចឹងឬក៏គាត់កិច្ចវេះឬក៏គាត់ណែនាំឲ្យមិនស្ដាប់ហើយនឹងបានន័យថាគាត់ធ្វើការឲ្យទៅដល់ម៉ោងឬក៏ដល់ពេលចាអញ្ចឹងកន្លែងហ្នឹងអ្នកដឹកនាំគឺគាត់ប្រកាន់គោលការណ៍នៅយុត្តិធម៌ហើយក៏មិនលំអៀងដែរពីព្រោះថាក្រុមហ៊ុនណាក៏មានច្បាប់ដែរពេលដែលគាត់រើសបុគ្គលិកគាត់បានដាក់លក្ខខណ្ឌហើយថាបងប្អូនធ្វើល្អទីនេះគឺមានការឡើងប្រាក់ខែគឺមានការលើកចិត្តគឺមានការ benefit អីផ្សេងនិងបញ្ចុះបញ្ជូនទៅបណ្ដុំបណ្ដាលអីផ្សេងផ្សេងក៏ប៉ុន្តែនៅពេលដែលអូនធ្វើមិនល្អក៏បងសុំទោសទុកពីមុនដែរព្រោះបងត្រូវការបើក្រុមហ៊ុននឹងជ្រើសរើសរកតែធនធានមនុស្សដែលល្អតែបើសិនជាអូនចង់រីកចម្រើនអូនមកទីនេះបងនឹងបណ្ដុះណាបណ្ដុះពីបេះដូងបណ្ដុះពីភាពការដឹកនាំហើយនឹងបណ្ដោះចំណេះជំនាញផ្សេងផ្សេងនឹងស្រឡាញ់អូនដែរចាប៉ុន្តែបើសិនជាអូនលួចលុយចាបើសិនជាអូនបងណែនាំមិនស្ដាប់ប្រមានលើកទី1លើកទី2លើកទី3អញ្ចឹងខ្ញុំគិតថាមិនលំអៀងទេពោះអ្នកដឹកនាំប្រកាន់គោលការណ៍អ្នកដឹកនាំប្រកាន់យុត្តិធម៌ក្រុមហ៊ុនមួយបើគ្មានគោលការណ៍ដាក់ទោសបុគ្គលិកដែលខូចឬក៏មិនធ្វើការឬក៏នៅតែយកយល់ឬក៏បពុនិយមឬក៏គាត់
អាណិតខ្លាំងពេករហូតដល់អត់មានរីសាសោះកន្លែងហ្នឹងមានបញ្ចិនហេតុផលសំរុំទេចាអញ្ចឹងហេតុផលដល់សំរុំគឺគេហៅថាស្រុកមានច្បាប់គ្រួសារមានវិន័យក្រុមហ៊ុនគឺមានវិន័យច្បាស់លាស់មែនតែនចាគេត្រូវការបុគ្គលិកដែលអាចបំពេញកិច្ចការគេបានល្អចាហើយច្បាស់លាស់ទៀតគឺគាត់នឹងទទួលផលឬក៏រង្វាន់លោកចិត្តទៅតាមលទ្ធភាពជាក់ស្ដែងរបស់គាត់ចាខ្ញុំនៅតែគិតថាមិនមែនជាការរើសអើងទេបើយើងមិនរើសអើងយើងប្រកាសជាមានបុគ្គលិកស្អុយផងល្អផងត្រីមួយស្អុយជុំកាត់ទុកទៅស្អុយនឹងមកកត្រកទៀតគឺអ្នកមានភាពបកបោនៅក្នុងក្រុមហ៊ុនហើយប្រកាសជាមានចលាចលហើយទៅគេជូនតំណែងឲ្យតើថាពេលចូលបើអូនធ្វើខុសបងសុំដកចេញពីនៃរបស់ក្រុមហ៊ុនយើងអញ្ចឹងទោះបីបងជាមេក៏ដោយបើបងធ្វើខុសគេដកបងចេញ24ម៉ោងដូចគ្នាអញ្ចឹងសុំជម្រាបអូនពីមុនអញ្ចឹងពេលនោះបើបុគ្គលិកមានបញ្ហាហើយគាត់រើសអើងឬមិនត្រូវបានទទួលឡើងតំណែងមិនត្រូវបានឡើងប្រាក់ខែអ្នកផ្សេងឡើងអ្នកផ្សេងគេរៀបចម្រើនគេឡើងតំណែងគាត់នៅតែការរើសអើងនោះបានន័យថាមិនមែនជារឿងរើសអើងទេគឺលទ្ធផលជាក់ស្ដែងអ្នកណាធ្វើអីអ្នកនងទទួលអញ្ចឹងខ្ញុំនៅតែបដិសេធថាមិនមែនជាការរើសអើងទេវាជាច្បាប់ធម្មជាតិរបស់ក្រុមហ៊ុនត្រូវការបង្រៀនឲ្យមនុស្សមិនល្អដើម្បីធ្វើល្អអញ្ចឹងមនុស្សម្នាក់ម្នាក់គឺគាត់ធ្វើការគឺដើម្បី performance ដើម្បីល្អគឺគាត់កែអ្វីដែលមិនល្អមិនទម្លាប់ឲ្យថាយល់ថារើសអើងទេប៉ុន្តែគឺជាការលើកទឹកចិត្តឲ្យយើងកែខ្លួនពីមនុស្សមិនល្អទៅល្អវិញចា៎អញ្ចឹងសរុបសេចក្តីមកមិនមែនជាការរើសអើងទេគឺជាការដាក់ទោសទៅវិញមនុស្សខូចនិងឲ្យតម្លៃមនុស្សល្អចា៎សូមអរគុណបាទជាបន្តសូមសំណួរទៅបេក្ខនារីបដិសេធមុនវិញម្ដងរឿងតាក់ទងនឹងការឆ្លងនេះតែងតែមានបញ្ហាវាតាក់ទងនឹងតាមយុត្តិធម៌មិនយុត្តិធម៌អញ្ចឹងខ្ញុំចង់ដឹងចំពោះបេក្ខនារីបដិសេធវិញថាតើវាជារឿងយុត្តិធម៌ឬអយុត្តិធម៌បើអ្នកដឹកនាំឆ្លងនឹងឲ្យតម្លៃបុគ្គលិកដូចគ្នាសូមអញ្ជើញចា៎កន្លែងនេះខ្ញុំគិតថាគឺជារឿងបើសិនជាការឆ្លងតែក្នុងន័យផ្លូវត្រូវគឺល្អតែបើសិនជាការឆ្លងដែលមិនមើលលើលទ្ធផលគឺអ្នកដឹកនាំខុសទាំងស្រុងដូចខ្ញុំតែងតែប្រាប់ថាមានអ្នកណាជាគំរូឥឡូវយើងជាមេដឹកនាំយើងមានបុគ្គលិកមួយក្រុមហើយបុគ្គលិក4នាក់ទៀតគឺគាត់ធ្វើការល្អម្នាក់ទៀតអត់ធ្វើអញ្ចឹងតើយើងមានទឹកមាត់ប្រៃទេគាត់ថាជុំម្នាក់នោះបងមានដែរណែនាំគាត់មានដែរស្ដីឲ្យគាត់ទេតែខ្ញុំធ្វើចង់ងប់ហ្នឹងហើយបងឆ្លងគាត់ដែរហ្នឹងអញ្ចឹងអំពើល្អគឺទៅជាឡែងល្អវិញបានឯហ្នឹងដូចគេដូចឯងទៅគាត់គ្មានហ៊ានធ្វើអីវិញយើងផងហ្នឹងអញ្ចឹងនៅតែប្រកាន់អ្នកធ្វើគឺបានផលអ្នកមិនធ្វើទៅទទួលទោសមិនមែនជាការរើសអើងឯងវាជារឿងស្របច្បាប់ធម្មជាតិរបស់ក្រុមហ៊ុននីមួយនីមួយក្រុមហ៊ុនបើកឆ្លងបុគ្គលិកលើកទឹកចិត្តតែក្នុងន័យ positive តែប៉ុណ្ណោះតែក្នុងន័យវិជ្ជមានតែប៉ុណ្ណោះអញ្ចឹងការឆ្លងក៏មានព្រំដែនការឆ្លងទៅលើបុគ្គលដែរក៏រីកចម្រើនការឆ្លងទៅលើបុគ្គលដែលហ៊ានលះបង់ពេលវេលាទាំងកម្លាំងកាយកម្លាំងចិត្តដើម្បីភាពរីកចម្រើនរបស់គាត់ក៏ដើម្បីភាពរីកចម្រើនរបស់ក្រុមហ៊ុនគឺมันលំអៀងទេចាខ្ញុំនៅប្រកាន់គោលការណ៍ថាអ្នកខុសគាត់គួរទទួលផលឬបើគាត់មិនចង់ទទួលផលអយុត្តិធម៌គឺគាត់ត្រូវតែរៀនសូត្រកែតម្រូវឡើងវិញចាតែខ្ញុំមិនអនុញ្ញាតឲ្យឆ្លងដូចគ្នាទេអញ្ចឹងអ្នកដែលស៊ូនឹងគាត់បាក់ទឹកចិត្តហើយហើយគាត់ក៏ឡាញ់គ្រប់យើងជាអ្នកដឹកនាំដែរគាត់ថាបងឯងដឹកបានតែខ្ញុំនឹងបើឯងខ្លាំងជាមួយខ្ញុំណែនាំតែខ្ញុំហើយម្នាក់ទៀតនឹងគាត់កិច្ចរហូតខ្ញុំប្រាប់បងហើយមានគេឲ្យផោះតាំងបងហើយហើយបងដល់ឆ្លងគាត់អញ្ចឹងទៀតនឹងអញ្ចឹងលើលោកនឹងបានន័យថាបងក៏ខ្ញុំឡែងឲ្យតម្លៃក្រុមហ៊ុននឹងក៏ខ្ញុំឡែងចង់គោរពដែរពីព្រោះថាធ្វើការធ្វើអីអ្នកធ្វើក៏បានប៉ុណ្ណឹងអ្នកធ្វើក៏បានប៉ុណ្ណឹងគឺខូចបព៌ធរទាំងស្រុងតែម្ដងខ្ញុំនៅតែគ្រប់គ្រងថាអ្នកមិនធ្វើត្រូវការតម្រូវឡើងវិញ
ហើយបើគេមិនស្រឡាញ់យើងកុំខឹងគេគឺយើងត្រូវកែខ្លួនចាអញ្ចឹងសូមគាំទ្រថាសូមនៅតែសូមអនុញ្ញាតមួយថាអង្គើយុត្តិធម៌ត្រូវតែមានក្នុងក្រុមហ៊ុនអ្នកដឹកនាំដែលខ្វះយុត្តិធម៌លំអៀងហើយហើយគាត់នឹងមានភាពបឹកបោចំពោះខ្លួនឯងចុងក្រោយគឺក្បត់ចិត្តដងឯងចាហើយបងណែនាំឲ្យខ្ញុំធ្វើការតទៅគេអត់ធ្វើការបងអត់ហ៊ានធ្វើអីគេផងហើយចឹងដឹកនាំយ៉ាងម៉េចហើយសួរថាស្ថាប័នហ្នឹងអ្នកដឹកនាំបង្កើតអ្នកដឹកនាំតទៅទៀតយ៉ាងម៉េចអញ្ចឹងកន្លែងហ្នឹងគឺទៅកាត់អ្វីដែលពុកអលួយហ្នឹងចេញដើម្បីខ្លាយទៅជាអ្នកដឹកនាំល្អចឹងយើងត្រូវបង្កើតវប្បធម៌អ្នកដឹកនាំល្អយុត្តិធម៌អ្នកខុសត្រូវទទួលច្បាប់អ្នកខុសត្រូវចាក់ចេញដើម្បីឲ្យក្រុមហ៊ុនហ្នឹងបង្កើតអ្នកដឹកនាំល្អតចំនួនគ្នាហើយនឹងប្រុងប្រយ័ត្នគ្រប់ពេលនាទីថាបើយើងធ្វើខុសគឺគេបើយើងលួចគេឬក៏យើងធ្វើឲ្យមួយដែលប៉ះពាល់ដល់ក្រុមហ៊ុនគេគឺយើងត្រូវទទួលវិន័យហើយចឹងអ្នកដឹកនាំល្អបង្កើតវិន័យល្អភាពយុត្តិធម៌ល្អដើម្បីឲ្យអ្នកដឹកនាំចំនួនក្រោយរៀនតាមនិងធ្វើតាមនិងជាគំរូអ្នកដឹកនាំដែលអស្ចារ្យគឺអ្នកដឹកនាំតែយុត្តិធម៌ល្អមិនលំអៀងចាសូមអរគុណសូមបញ្ជាក់តិចដែរចំពោះបេខានារីបដិសេធថាចង់បានចម្លើយមួយថាតើវាជារឿងយុត្តិធម៌ឬក៏អយុត្តិធម៌បើអ្នកដឹកនាំស្រឡាញ់និងឲ្យតម្លៃបុគ្គលិកដូចគ្នាសូមចម្លើយតែមួយខ្ញុំនៅតែឆ្លើយថាអយុត្តិធម៌អូខេអរគុណច្រើនសូមអរគុណឈានទៅខាងបេខានារីគ្រប់គ្រងវិញម្ដងឥឡូវនឹងរឿងនឹងដែរចំពោះខាងបេខានារីគ្រប់គ្រងវិញម្ដងថាតើវាជារឿងយុត្តិធម៌ឬអយុត្តិធម៌បើអ្នកដឹកនាំស្រឡាញ់និងឲ្យតម្លៃបុគ្គលិកដូចគ្នាសូមអញ្ជើញចាអរគុណសម្រាប់សំណួរនេះនាងខ្ញុំសូមជ្រើសរើសយកយុត្តិធម៌ដោយសារនាងខ្ញុំកាន់ខាងស្របអញ្ចឹងពាក្យថាស្របគឺយុត្តិធម៌មេដឹកនាំល្អតែងតែស្រឡាញ់និងឲ្យតម្លៃបុគ្គលិកដូចគ្នាហើយមុនហ្នឹងយើងនរគ្នានិយាយថាបុគ្គលិកល្អតែងតែគិតថាស្ថាប័នហ្នឹងគឺជាផ្ទះរបស់យើងកន្លែងរបស់យើងហើយតែងតែគិតថាមេដឹកនាំរបស់យើងប្រៀបដូចឪពុកម្ដាយរបស់យើងអញ្ចឹងហើយតើហេតុអីបានគាត់និយាយថាមេដឹកនាំរបស់យើងហ្នឹងជាឪពុកម្ដាយរបស់យើងមិនមែនជាឪពុកម្ដាយអ្នកបកកើតទេមែនទេប៉ុន្តែជាឪពុកម្ដាយមួយមិនមែនទី2ទៀតគឺទី3ពីព្រោះទី1គឺឪពុកម្ដាយបង្កើតទី2គឺឪពុកម្ដាយលោកគ្រូបង្រៀនដល់ការរៀនពីទូចរហូតដល់គាត់ធំគាត់ផ្ដល់នូវចំណេះដឹងឪពុកម្ដាយទី3នេះគឺជាអ្នកដឹកនាំឯងដែលគាត់ចូលធ្វើការនៅស្ថាប័ននីមួយហ្នឹងគាត់បានទទួលបានអ្នកដឹកនាំបានផ្ដល់នូវចំណេះដឹងផ្ដល់នូវលុយផ្ដល់នូវការលើកទឹកចិត្តហើយផ្ដល់នូវការឲ្យតម្លៃជូនគាត់អាហ្នឹងឯងដែលតែងតែឪពុកម្ដាយបង្កើតហ្នឹងក៏តែងតែឲ្យដែរសួរថាឪពុកម្ដាយបង្កើតយើងណាដែលអត់ដែរឲ្យលុយចាយមានអត់តែឲ្យលុយចាយដូចគ្នាចាហើយជាពិសេសពេលដែលកូនធ្វើខុសគាត់តែងតែលើកទឹកចិត្តកូនណាកូនមានប្រាប់ថាកូនឯងធ្វើខុសឯងកូនធ្វើហើយអត់ទេតែងតែលើកចិត្តទឹកចិត្តកូនថាឲ្យតម្លៃកូនថាកូនធ្វើហ្នឹងកូនគិតឡើងវិញតើហ្នឹងជាចំណុចល្អឬក៏ចំណុចអាក្រក់បើសិនជាកូនគិតថាវាជាចំណុចល្អកូនត្រូវគួរធ្វើយ៉ាងម៉េចដើម្បីកាន់តែល្អជាងនឹងទៀតបើសិនជាកូនធ្វើទៅជាចំណុចអាក្រក់តើកូនគួរធ្វើយ៉ាងម៉េចកុំឲ្យមានអាក្រក់ហ្នឹងឡើងវិញអាហ្នឹងតែងតែឪពុកម្ដាយផ្ដល់ជូនគាត់ហើយមួយទៀតផ្ដល់នូវចំណេះដឹងឪពុកម្ដាយគាត់មិនបានផ្ដល់ចំណេះដឹងទៅដល់តាកតងជាមួយនឹងថាកូនឯងធ្វើជាបុគ្គលិកល្អកូនឯងត្រូវធ្វើម៉េចកូនឯងរៀនអង់គ្លេសតបកែកូនឯងត្រូវធ្វើម៉េចអត់ទេម៉ែឪដឹងតែចិញ្ចឹមកូនផ្ដល់នៅកំណើតជូនកូនផ្ដល់នៅចំណេះដឹងបែបលក្ខណៈគ្រួសារដែលឪពុកម្ដាយបានដឹងបានទទួលយកមកបច្ចុប្បន្នគឺផ្ដល់ជូនគាត់អញ្ចឹងហើយអ្នកដែលជាបុគ្គលិកល្អគឺយើងបានប្រកាសមួយទៀតថាគឺជាបុគ្គលិកដែលទទួលការបណ្ដុះបណ្ដាលបន្ថែមវិជ្ជាជីវៈជានិច្ច
អញ្ចឹងអ្នកដែលបន្តទទួលសិក្សាស្រាវជ្រាវបន្ថែមគឺអនាគតរបស់គាត់ចាប់ដើមអភិវឌ្ឍបន្ថែមអញ្ចឹងអ្នកណានផ្ដល់ជូនគឺម្ចាស់ស្ថាប័នហ្នឹងឯងម្ចាស់ស្ថាប័នផ្ដល់ជូនទាំងគុណតម្លៃផ្ដល់ជូននឹងពេលវេលាផ្ដល់ជូននឹងការសិក្សាស្រាវជ្រាវបន្ថែមផ្ដល់នឹងឱកាសក្នុងការទៅធ្វើអ្វីមួយអញ្ចឹងហើយខ្ញុំសូមបកស្រាយថាញៀងខ្ញុំនៅតែកាន់ប្រកាន់ភ្ជាប់នៅថាយុត្តិធម៌យុត្តិធម៌សម្រាប់ការស្របរបស់ខ្ញុំចាសូមអរគុណបាទអរគុណច្រើនជាបន្តសូមផ្ដល់ឱកាសឲ្យអ្នកដែលក៏ចូលរួមអាចមានសំណួរមួយសំណួរសម្រាប់បេក្ខខណ្ឌនារីគាំទ្រហើយនឹងមួយសំណួរសម្រាប់បេក្ខខណ្ឌនារីបដិសេធសូមអញ្ជើញអ្នកដែលមានបំណងបាទជាដំបូងខ្ញុំធ្វើការគោរពលើអង្គវិទ្យាទីមូលហើយខ្ញុំបាទមកពីខេត្តសៀមរាបហើយជាអ្នកស្ម័គ្រចិត្តនៅសមាគមជីវិតនិងក្តីសង្ឃឹមសម្រាប់ខ្ញុំចង់សួរសំណួរទៅខាងមតិស្របតាកតងទៅនឹងអ្នកដឹកនាំល្អគឺតែងតែស្រឡាញ់និងឲ្យតម្លៃដឹកដូចគ្នាសំណួររបស់ខ្ញុំបាទចង់សួរថាតើចំណុចអ្វីខ្លះឬក៏តាកហីក៏អ្វីខ្លះដែលត្រូវបង្ហាញថាយើងជាអ្នកដឹកនាំឲ្យតម្លៃនឹងស្រឡាញ់បុគ្គលិកដូចគ្នាពីព្រោះថាបើសិនយើងប្រៀបធៀបទៅលើឪពុកម្ដាយស្រឡាញ់ទៅលើកូនយើងថាម្ដាយលើកូននឹងឲ្យតម្លៃកូនស្មើគ្នាប៉ុន្តែមានកូនឬឪពុកម្ដាយកូនខ្លះគាត់ថាមិនស្រឡាញ់ស្មើគ្នាដែរចំណែកឯបុគ្គលិកក៏ដូចគ្នាដែរតើមានអ្វីខ្លះដែលបង្ហាញថាយើងជាមានដឹកនាំដែលឲ្យតម្លៃបុគ្គលិកស្មើគ្នាដូច្នេះសូមលើកបញ្ជាក់ថាមានទ្រឹស្ដីគេបង្ហាញថានៅលើលោកមានទេភាពស្មើគ្នាសូម្បីតែការបង្កើតមនុស្សយើងមរាមដៃយើងក៏មិនស្មើគ្នាបងអផងតើយើងរកភាពដូចគ្នានឹងស្មើគ្នាដោយរបៀបណាសូមអរគុណអរគុណច្រើនសូមសំណួរទៅខាងបដិសេធសូមសួរខាងបដិសេធម្ដងណាពីព្រោះស្របមានអ្នកសួរហើយជាបឋមនេះខ្ញុំសូមជំរាបសួរទៅដល់អង្គពិធីទាំងមូលនាងខ្ញុំចង់សួរទៅក្រុមខាងបដិសេធដែរតកតងទៅនឹងសំណួរមួយថាបើសិនជាយើងស្រឡាញ់នឹងឲ្យតម្លៃបុគ្គលិកមិនស្មើគ្នាតើវាជាកត្តាដែលធ្វើឲ្យបុគ្គលិកបាក់ទឹកចិត្តឬក៏គាត់រត់ចោលយើងដែរឬអត់អរគុណច្រើនបាទសូមអរគុណអរគុណច្រើនចាចាសំណួរល្អឥឡូវនេះយើងសូមបញ្ជូនទៅខាងបដិសេធតែម្ដងសំណុកថាសំណួរនៅចាំបើយើងស្រឡាញ់បុគ្គលិកឬក៏ឲ្យតម្លៃបុគ្គលិកមិនស្មើគ្នាតើជាការធ្វើឲ្យបាក់ចិត្តនឹងបុគ្គលិករត់ចោលយើងដែរឬទេសូមអញ្ជើញរយៈពេល3នាទីសូមអរគុណចំពោះសំណួរចាជាទូទៅអ្នកដឹកនាំនៅពេលដែលគាត់ស្រឡាញ់បុគ្គលិកដែលបងសួរថាលំអៀងអញ្ចឹងតើយុត្តិធម៌ដែរទេចាខ្ញុំសូមឆ្លើយថាអ្នកដឹកនាំគាត់មានតួនាទីធ្វើការឲ្យក្រុមហ៊ុនឬក៏គាត់ក្រុមហ៊ុនខ្លួនឯងផ្ទាល់អញ្ចឹងទឹកចិត្តស្រឡាញ់គឺគាត់មានហើយប៉ុន្តែគាត់ត្រូវផ្អែកទៅលើមែនតែនគឺផ្អែកទៅលើភាពខុសនិងភាពត្រូវចាអញ្ចឹងការស្រឡាញ់ក៏វាមានកម្រិតបានន័យថាមិនមែនបដិសេធទាំងស្រុងដែលថាគាត់ឬថាអយុត្តិធម៌ឬក៏អីឬក៏មិនអីទេអញ្ចឹងអំពើអយុត្តិធម៌ហ្នឹងបើសិនចំពោះមនុស្សខូចហើយគាត់ធ្វើខុសហើយគាត់ស្រែកថាអយុត្តិធម៌ខ្ញុំមិនដឹងថាមានឋានៈដឹកនាំណាគាត់ទទួលយកអានឹងទៀតទេអញ្ចឹងឋានៈដឹកនាំដែលគាត់មានឆន្ទៈហើយគាត់ច្បាស់លាស់ខ្ញុំជឿថាពាក្យថាឋានៈដឹកនាំល្អឯងប្រហែលជាគាត់មិនមើងងាយបុគ្គលិកទេគ្រាន់តែគាត់បែងចែករវាងសហើយនិងខ្មៅរវាងលទ្ធផលបានការនិងមិនបានការរវាងអ្នកធ្វើនិងអ្នកមិនធ្វើ
ខ្ញុំជាទូទៅក្រុមហ៊ុនដែលមានប៉ះពាល់នៅពេលដែលប្រជុំបុគ្គលិកឬក៏ធ្វើអីមួយតែងតែអំពើអយុត្តិធម៌ជាច្រើនអញ្ចឹងសួរថាយើងជាអ្នកលឺហ្នឹងយើងមិនថាម៉េចជួងកាលគាត់លួចគេចាជួងកាលគឺដែលក្រុមហ៊ុនគេច្រើនមែនទែនហើយយើងស្ដាប់បញ្ជាក់អញ្ចឹងយើងថាអ្នកដឹកនាំអយុត្តិធម៌អញ្ចឹងសួរថាបើយើងជាគាត់វិញមិនយល់យើងប្រជុំគាត់តាំងមុននឹងទៀតហ៎តែគាត់ឲ្យអភ័យពីរដងហើយបានគាត់ຕົកនៅអញ្ចឹងអញ្ចឹងបានន័យថាពេលខ្លះអំពើអយុត្តិធម៌ចំពោះអំពើអយុត្តិធម៌សម្រាប់អ្នកល្អគឺគាត់យល់ថាគាត់ត្រូវការមើលហើយបានបែងចែកច្បាស់លាស់អញ្ចឹងកន្លែងនេះនៅក្នុងស្ថាប័នមួយនឹងពេលដល់បុគ្គលិកគាត់ធ្វើខុសហើយមានត្រូវអញ្ចឹងគាត់បែងចែករវាងខុសហើយនឹងត្រូវគាត់នៅតែត្រូវគាត់អយុត្តិធម៌វាតែងតែកើតឡើងចំពោះមនុស្សខូចគាត់តែងតែស្រែកដើម្បីសួរយុត្តិធម៌តែគាត់បានល្មើសច្បាប់រួចទៅហើយអញ្ចឹងអ្នកដឹកនាំគឺជាមនុស្សដែលច្បាស់លាស់ពាក្យថាច្បាស់លាស់ណាទោះបីជាបុគ្គលិកនឹងគាត់ឆ្លាញ់ពីបេះដូងយ៉ាងណាក៏ដោយគាត់ឲ្យតម្លៃយ៉ាងណាក៏ដោយតែថ្ងៃមួយដឹងថាគាត់លួចលុយហើយលួចចំនួនច្រើនទៀតតែយុត្តិធម៌គាត់គួរតែទុកឬក៏គាត់យ៉ាងម៉េចគាត់ត្រូវដាក់ទោសច្បាស់ហើយលំអៀងម្នាក់មនុស្សម្នាក់ទៀតគាត់ត្រង់តែគាត់មិនសូវដូចថាមើលទៅមិនសូវស្រឡាញ់អីណាស់ណាប៉ុន្មានគាត់មិនសូវយូរនេះឬក៏អីចឹងប៉ុន្តែគាត់ត្រង់គាត់ច្បាស់លាស់អញ្ចឹងយុត្តិធម៌និងអយុត្តិធម៌វាបែងចែកទៅលើបានន័យថាមនុស្សធ្វើខុសហើយនឹងត្រូវអញ្ចឹងថាដឹកនាំត្រូវបែងចែកឲ្យច្បាស់អត់និយាយរឿងអយុត្តិធម៌ឯងបើនិយាយរឿងអយុត្តិធម៌វិញស្ថាប័នណាក៏មានដែរខ្ញុំជឿថាបងបងក៏ធ្លាប់ជួបរឿងអញ្ចឹងដែរអញ្ចឹងខ្ញុំនៅតែបែងចែកថាយុត្តិធម៌មានចំពោះមនុស្សល្អហើយមិនល្អគឺទទួលផលកម្មគាត់តែប៉ុណ្្នឹងឯងខ្ញុំនៅតែគ្រប់គ្រងសំណួរអត្តបទរបស់ខ្ញុំបដិសេធចំពោះថាការឆ្លាញ់ស្មារតីដែលឆ្លាញ់ទាំងមនុស្សខូចឆ្លាញ់ទាំងបាត់ណាបាត់ណីហើយយើងមានសិលធម៌ក្នុងការដឹកនាំគេយ៉ាងម៉េចក៏យើងសមដឹងសខ្មៅមិនដឹងខ្មៅទេអញ្ចឹងខ្ញុំសូមឲ្យបែងចែកច្បាស់លាស់អ្នកដឹកនាំល្អគឺអ្នកដែលបែងចែកច្បាស់លាស់សូមអរគុណបាទអរគុណច្រើនចំពោះបៃខនារីបដិសេធសូមឈានចូលទៅបៃខនារីស្របវិញម្ដងចំនួនសួរថាតើមានអ្វីចំណុចអ្វីខ្លះឬក៏តក្កឲ្យកអ្វីខ្លះដែលបង្ហាញថាយើងឲ្យតម្លៃបុគ្គលិកនិងស្រឡាញ់បុគ្គលិកដូចគ្នាសូមអញ្ជើញចាជាបឋមនាងខ្ញុំសូមអរគុណនៅសំណួររបស់បងប្រុសដែលមកពីខាងសៀមរាបហើយខ្ញុំអរគុណបងមែនតើហើយសំណួរនេះគឺចាក់ដោតទៅដល់បងប្រុសហើយនិងអ្នកទាំងអស់គ្នាខ្ញុំចាប់បានដោយសារបងគឺនៅស្ថាប័ននៃក្តីសង្ឃឹមអញ្ចឹងខ្ញុំដឹងថាបងសួរសំណួរខ្ញុំដើម្បីបាននៅផុសតាមមួយដើម្បីទៅអភិវឌ្ឍនៅក្នុងស្ថាប័នរបស់បងជឿថាអញ្ចឹងហ៎បងអង្គការនៃក្តីសង្ឃឹមខ្ញុំសួរថាបើសិនជាអង្គការនៃក្តីសង្ឃឹមបើមិនឲ្យតម្លៃពួកគាត់ដូចគ្នាគាត់មានសង្ឃឹមមកពីណាចាគាត់ទៅហៅបងដោយសារបងមានអង្គការនៃក្តីសង្ឃឹមអញ្ចឹងបើបងឲ្យតម្លៃគាត់ផងគាត់ចាប់ដើមបាក់ទឹកចិត្តបាត់ហើយអាហ្នឹងឯងជាចំណុចមួយដ៏ខ្លាំងមែនទែនហើយបងឧទាហរណ៍ថាស្រឡាញ់គ្នាមិនខ្មិចសូម្បីតែម្រាមដៃទាំង5ដូចគ្នាផងអានេះមិនមែនថាការស្រឡាញ់ទៅលើម្រាមដៃទាំង5ខុសគ្នាទេធម្មជាតិផ្ដល់ជូនអញ្ចឹងបងត្រូវស្រឡាញ់ម្រាមដៃទាំង5នោះក្នុងឋានៈគាត់ប្រើដើម្បីអ្វីខ្ញុំស្រឡាញ់គ្រប់ម្រាមដោយសារគ្រប់ម្រាមទាំងអស់ប្រើបានគ្រប់កលៈទេសៈមេដៃសម្រាប់អីសរសើរគេចង្អុលដៃសម្រាប់អីបង្ហាញពជានាងដៃសម្រាប់អីជេរគេទៅហ៎ចានេះសម្រាប់អីការភ្ជាប់ពាក្យចានេះសម្រាប់អីដឹងអត់កែអាចមកចាអញ្ចឹងម្រាមដៃទាំង5នោះបើគាត់មូមតិគ្នាតែគាត់ធ្វើការងារបានចូលបន្ទប់ទឹកត្រូវទេចាចូលបន្ទប់ទឹកសម្រាប់កូនក្រុមគ្រួសារឪពុកម្ដាយដែលផ្ដល់ជូនកូនខ្ញុំជឿថាទោះជាមាត់គាត់ថាកូនមកមីស្រឡាញ់ដូចគ្នាគាត់តែងតែនិយាយអញ្ចឹងកូនម៉ាក់ស្រឡាញ់ដូចគ្នាម្ដាយគាត់ទៅប្រាប់ប្ដីគាត់ថាកូននេះមុខដូចប្អូនឯងខ្ញុំស្រឡាញ់ទេខ្ញុំស្រឡាញ់តែកូនមុខដូចខ្ញុំបានហើយអត់ទេបងធម្មជាតិទោះជាគាត់និយាយយ៉ាងម៉េចក៏ដោយគឺចិត្តរបស់គាត់នៅតែស្រឡាញ់ដដែលនេះគេហៅថាធម្មជាតិ
តែសម្រាប់មេដឹកនាំតើយើងឲ្យតម្លៃគាត់ទៅលើអ្វីឲ្យតម្លៃទៅលើការលទ្ធផលរបស់គាត់ក៏ត្រូវឲ្យតម្លៃទៅលើការហ៊ានប្រថុយប្រថានក្នុងការនិយាយស្ដីឲ្យតម្លៃទៅលើការសារភាពរបស់គាត់តើគាត់បានធ្វើអីខុសអញ្ចឹងហើយក្នុងការដែលគាត់ធ្វើខុសអ្វីមួយតើយើងឲ្យតម្លៃគាត់ដល់ឲ្យត្រូវចាំថាថ្នាក់ដឹកនាំត្រូវឲ្យតម្លៃបុគ្គលិកដែលធ្វើខុសហេតុអីបានត្រូវឲ្យបុគ្គលធ្វើខុសហើយនៅឲ្យតម្លៃទៀតមែនទេឲ្យតម្លៃគាត់ក្នុងការបកស្រាយតើតើការដែលគាត់ធ្វើខុសហ្នឹងសមនឹងគាត់កែប្រែឬក៏គាត់ go away ឲ្យគាត់ជ្រើសរើសខ្លួនឯងនេះគឺការឲ្យតម្លៃជូនគាត់តែការឲ្យតម្លៃរបស់គាត់ហ្នឹងតាមដូចខ្ញុំបានបកស្រាយពីមុនហ្នឹងគឺតាមស្ថានភាពស្ថាប័ននីមួយៗហើយស្ថានភាពផែនហើយបត់បែងផែននីមួយៗដែលយើងថាឲ្យតម្លៃគឺមានច្រើនប្រភេទមិនថាលើប្រាក់ខែគឺទៅលើកទឹកចិត្តហើយនឹងការផ្ដល់ចំណេះដឹងបន្ថែមខ្ញុំនៅតែប្រកាន់ភ្ជាប់ថាទាំងអស់នេះគឺជាការលើកតម្លៃទៅដល់ពួកគាត់ដើម្បីគាត់មានក្តីសង្ឃឹមអញ្ចឹងហើយទោះជាគាត់មិនមានសង្ឃឹមអ្វីក៏ដោយពេលដែលចូលក្នុងស្ថាប័នបបងគឺមានសង្ឃឹមចា៎អរគុណបាទអរគុណច្រើនចំពោះបេក្ខនារីទាំងពីរឥឡូវនេះយើងឈានចូលដល់វគ្គសរុបខ្លឹមសាររយៈពេល3នាទីសូមអញ្ជើញបេក្ខនារីគ្រប់គ្រងឡើងសរុបខ្លឹមសារលើប្រធានបទអ្នកដឹកនាំល្អគឺតែងតែស្រឡាញ់និងឲ្យតម្លៃបុគ្គលិកដូចគ្នារយៈពេល3នាទីសូមអញ្ជើញបេក្ខនារីគ្រប់គ្រងចា៎អើយនេះសារចុងក្រោយជាប់ក្តោយធ្លាក់ក្តោយតែនៅសារចុងក្រោយខ្ញុំនៅតែប្រកាន់ភាពស្របគ្រប់គ្រងហើយនឹងលើកទឹកចិត្តទៅដល់បុគ្គលិកល្អទាំងអស់គ្នាដើម្បីឲ្យដឹងថាបុគ្គលិកល្អអ្នកដឹកត្រូវមានអ្នកដឹកនាំដែលឲ្យតម្លៃទៅលើបុគ្គលិកដូចគ្នាខ្ញុំនៅតែគ្រប់គ្រងហើយអ្វីដែលសំខាន់នោះគឺបុគ្គលិកពេលដែលគាត់ផ្ដល់សេចក្តីស្រឡាញ់ឲ្យយើងហើយគឺជាតម្លៃមួយដ៏អស្ចារ្យចាគឺជាតម្លៃមួយដែលយើងមិនអាចរកបានទេពីព្រោះកន្លែងធ្វើការនីមួយៗបើសិនជាបុគ្គលិកមានក្តីស្រឡាញ់ប្រឹងធ្វើការជូនយើងគាត់ក៏ឲ្យតម្លៃយើងឯងដោយសារគាត់បានធ្វើការជូនយើងអាហ្នឹងឯងតម្លៃតែគាត់ជូនយើងចុះមានគាត់មានប្រកាន់ថាបុកមេនេះមេនោះអត់ទេគឺគាត់ធ្វើការឲ្យយើងអញ្ចឹងហើយយើងត្រូវតែផ្ដល់គុណតម្លៃជូនគាត់វិញផ្ដល់តម្លៃឲ្យគាត់ដូចគ្នាដែរពីព្រោះដូចខ្ញុំបានបញ្ជាក់អញ្ចឹងស្ថាប័ននីមួយៗអាចដំណើរការបានល្អដោយសារបុគ្គលិកឲ្យតម្លៃគ្នាទៅវិញទៅមកអញ្ចឹងបើសិនជាបុគ្គលិកសោះគាត់ចេះឲ្យតម្លៃគ្នាទៅវិញទៅមកគាត់ជាបុគ្គលិកសោះហ្នឹងគាត់ចេះឲ្យតម្លៃគ្នាទៅវិញទៅមកហើយចុះយើងជាថ្នាក់ដឹកនាំគាត់ឲ្យតម្លៃគាត់អត់ចាយើងត្រូវតែឲ្យតម្លៃគាត់ជាការលើកទឹកចិត្តគាត់ពេលដែលយើងឲ្យតម្លៃគាត់មុនគាត់រៀនពីយើងគាត់ចូលទៅការងារហ្នឹងទៅឲ្យតម្លៃគ្នាគាត់ដូចគ្នាអញ្ចឹងបុគ្គលិកក្នុងស្ថាប័ននីមួយៗពេលដែលឲ្យតម្លៃគ្នាទៅវិញទៅមកដូចគ្នាហើយតើស្ថាប័ននីមួយៗនឹងចាប់ផ្ដើមកើនអ្វីគឺផ្ដើមគឺកើនឡើងធនធានមនុស្សភាពជាអ្នកទទួលខុសត្រូវភាពជាអ្នកបុគ្គលិកល្អភាពជាអ្នកដឹកនាំចាប់ផ្ដើមកើនឡើងច្រើនមែនទែនខ្ញុំជឿថាស្ថាប័ននីមួយៗពេលដែលម្នាក់ដឹងពីគុណតម្លៃរៀងខ្លួនឲ្យតម្លៃរៀងខ្លួនហើយឲ្យតម្លៃនឹងគឺឲ្យត្រូវនឹងអ្វីដែលគាត់ចង់បានទៀតនោះស្ថាប័ននឹងរីកចម្រើនជានិច្ចហើយតកតងជាមួយនឹងនោះផងដែរគឺខ្ញុំចង់បញ្ជាក់ជាមួយនឹងម្ចាស់ស្ថាប័ននីមួយៗក៏ត្រូវតែធ្វើយ៉ាងណាក្នុងនាមយើងជាម្ចាស់ត្រូវតែស្វះស្វែងស្រាវជ្រាវព័ត៌មានបន្ថែមថាតាមណាតាមណីឯងគឺធ្វើម៉េចរកវិធីសាស្ត្រលើកទឹកចិត្តគាត់ផ្ដល់ក្តីស្រឡាញ់ឲ្យគាត់ដើម្បីឲ្យគាត់មានកម្លាំងចិត្តផ្ដល់ក្តីស្រឡាញ់មកយើងមានទឹកចិត្តធ្វើការឲ្យយើងដោយនៅតែពាក្យដដែលថាធ្វើការមិនគិតពីប្រាក់ខែមិនគិតពីវេលាទៀតទេចាអាហ្នឹងគឺជាចំណុចសំខាន់សម្រាប់ខ្ញុំបញ្ជូនសារទៅគណៈកម្មការហើយនឹងអ្នកចូលរួមទាំងអស់ចាសូមអរគុណបាទអរគុណច្រើនហើយជាបន្តសូមអញ្ជើញបេក្ខនារីបដិសេធ
ឡើងសរុបខ្លឹមសារបដិសេធលើប្រធានបទអ្នកដឹកនាំល្អគឺតែងតែស្រឡាញ់និងឲ្យតម្លៃបុគ្គលិកដូចគ្នារយៈពេល3នាទីសូមអញ្ជើញចាសសូមអរគុណចាសខ្ញុំនៅតែផ្ដល់ភាពបានន័យថាខ្ញុំនៅតែគិតថាអ្នកដឹកនាំល្អគឺស្រឡាញ់បុគ្គលិកមិនស្មើគ្នាទេចាសគាត់នៅតែប្រកាន់គោលការណ៍ចាសក្រុមហ៊ុនមានច្បាប់គ្រួសារមានវិន័យក្រុមហ៊ុនមានច្បាប់អញ្ចឹងគឺនៅតែបែងចែករវាងមនុស្សខុសហើយនិងមនុស្សត្រូវបានន័យថាមិនគាត់មិនស្រឡាញ់ទេមិនគាត់មិនអោយបុគ្គលិកគាត់ស្រឡាញ់ដែរតើប៉ុន្តែមនុស្សខុសគឺគាត់អត់ស្រឡាញ់ទេចុះខ្ញុំនៅប្រកាន់ពួកខ្ញុំអនុវត្តអញ្ចឹងហើយខ្ញុំធ្វើការអីខុសនៅផ្ទះឬក៏អីបងខ្ញុំធ្វើត្រូវម៉ាក់ខ្ញុំស្រីឲ្យខ្ញុំម៉ាក់ខ្ញុំមិនស្រឡាញ់ខ្ញុំបងខ្ញុំធ្វើត្រូវអញ្ចឹងវាជារឿងត្រឹមត្រូវបានន័យថាយើងផ្ដល់ភាពយុត្តិធម៌ទៅវិញទេនៅពេលដែលយើងចេះបែងចែករវាងសហើយនិងខ្មៅអញ្ចឹងយើងជាថ្នាក់ដឹកនាំដឹកខ្ញុំជំរាបជូនខាងមុខអញ្ចឹងយើងមានតួនាទីដើម្បី clean បានន័យថាបង្កើតមនុស្សល្អពិតប្រាកដល្អមិនខ្លាញ់ខ្លាយអញ្ចឹងគឺយើងមានអីវាស់វែងគាត់តាមរយៈការវាយតម្លៃការជាទូទៅនៅក្នុង evaluation ក្រុមហ៊ុននៅក្នុងស្ថាប័ន HR គេធ្វើ evaluation ហើយគេសួរនៅជុំបុគ្គលិកនឹងទៀតតើគាត់ជាមនុស្សយ៉ាងម៉េចគឺដើម្បីអីគឺដើម្បី scan ថាការសម្បត្តិចិត្តថ្នាក់លើដែលមើលឲ្យគាត់ឡើងតំណែងឲ្យគាត់ឡើងប្រាក់ខែនឹងគឺយុត្តិធម៌ណាស់គឺច្បាស់ណាស់អញ្ចឹងខ្ញុំនៅតែប្រកាន់គោលការណ៍នឹងល្អបើអនុវត្តគឺយើងជ្រើសរើសយើងស្រលិចយើងចម្រាញ់បាទថ្នាក់ដឹកនាំល្អមែនហើយក្រុមហ៊ុនយើងនឹងជាប់តែថ្នាក់បុកនោមល្អល្អទេចំណែកអ្នកមិនល្អគឺយើងអត់ស្រឡាញ់គឺជារឿងត្រឹមត្រូវយើងឲ្យគាត់ឈប់បើគាត់លួចលុយហើយយើងឲ្យគាត់ឈប់ក៏យើងមិនខុសដែរច្បាប់ក៏មិនដាក់ទោសបីអីដែរអញ្ចឹងយើងប្រកាន់ភាពយុត្តិធម៌ដើម្បីឲ្យបុគ្គលិកនេះដែលគាត់ធ្វើល្អយើងស្រឡាញ់គាត់ហ្នឹងគាត់កាន់តែមានទឹកចិត្តទៀតដើម្បីថាអូបងជាមនុស្សល្អបានន័យថាគាត់ឃើញសនឹងសខ្មៅនឹងខ្មៅគាត់ហ៊ានដាក់ទោសអញ្ចឹងសរុបសេចក្តីទៅបានន័យថានៅតែមិនស្រឡាញ់ដូចគ្នាអញ្ចឹងពីព្រោះថាក្រុមហ៊ុនមួយណាល្អក៏ដោយមិនមែន 100% បុគ្គលិកល្អទាំងអស់ទេខ្ញុំជឿថាគ្រាន់តែភាគរយតិចឬក៏ភាគរយច្រើនវាជាច្បាប់ធម្មជាតិសូមថាក្រិនឬក៏ទាំងនាងខ្ញុំដែរត្រូវទទួលស្គាល់ថាវាជាច្បាប់ធម្មជាតិមានមនុស្សល្អមានមនុស្សមិនល្អអញ្ចឹងហើយបានជាគេមានចែងគោលការណ៍ក្រុមហ៊ុនក្នុងបានន័យថាចាប់បានក្រុមហ៊ុននីមួយៗគេមានផ្នែកធនធានមនុស្សដើម្បីវិនិច្ឆ័យមនុស្សនឹងឯងអញ្ចឹងការស្រឡាញ់គួរតែតបស្នងទៅវិញចំពោះបុគ្គលដែលគាត់ល្អគាត់ស៊ូដើម្បីគាត់ឡើងឋានៈអញ្ចឹងធ្វើឲ្យគាត់កាន់តែទឹកចិត្តទៀតមានទឹកចិត្តទៀតហើយអ្នកខុសក៏ត្រូវបានកែខ្លួនឬក៏ត្រូវបានដោះស្រាយទៅតាមបទបញ្ជារបស់ក្រុមហ៊ុនចា៎ខ្ញុំនៅតែគ្រប់គ្រងថាការស្រឡាញ់គឺមិនដូចគ្នាប្រកបជាខុសគ្នាមែនលើលោកយុត្តិធម៌ចា៎អ្នកដឹកនាំបើគ្មានយុត្តិធម៌ទេគាត់មិនអាចបង្កើតអ្នកដឹកនាំល្អបានទេចា៎សូមអរគុណបាទបាទអរគុណច្រើនសម្រាប់ប៉ែកខានីទាំងពីរយើងឈានដល់ទីបញ្ចប់ហើយសូមអបអរសាទរចំពោះការចូលរួមប្រកួតរបស់យើងដើម្បីបង្កើតបរិយាកាសដើម្បីឲ្យបុគ្គលិកម្នាក់ម្នាក់អាចក្លាយជាអ្នកដឹកនាំនៅកម្ពុជារបស់យើងសូមបែកកណ្ដីងើកឈរឡើងហើយសូមអោបគ្នាយើងស្រឡាញ់គ្នាប្រកួតនឹងមិនស្អប់គ្នាទេសូមលើកដៃឡើងឲ្យខ្ពស់ដើម្បីបង្ហាញពីការប្រកួតប្រជែងដើម្បីចំណងមិត្តភាពនិងកិច្ចសហការល្អសូមអានសៀវភៅភាពជាអ្នកមានកម្ពុជាសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ